សម្លម្ជូរផលិតហុយក្តៅមេកំពុងតែភ្លៀងចេះបងប្អូនអើយនិយាយទៅនៅភូមិខ្ញុំយប់មាញ់គឺថាដាក់មកមេវឹសព្រឹកបងប្អូនមានអាមេទូចមេធំអញ្ចឹងហើយព្រឹកឡើងគឺថាឃ្លានហូបមួយឆ្លងសម្លម្ជូរថ្ងៃនេះគឺថាដាក់ជាមួយនឹងត្រីកំពឹសទៀតហើយបងប្អូននិយាយទៅអ្នកភូមិរបស់ខ្ញុំគឺរកបានសឹងតែរាល់ថ្ងៃចុះហើយបានត្រីកំពឹសស្លជាមួយនឹងម្ជូរផលិតគឺថាត្រូវម៉ាច់បងប្អូនហើយកំពឹសហ្នឹងគឺថាល្អបងប្អូនលាយជាមួយនឹងកូនត្រីល្អិតណាហើយជាដំបូងគឺខ្ញុំចាប់ផ្ដើមដាក់លាងទឹកហើយរើសបន្តិចវាចូលសិនបងប្អូនហើយកលេបមកមើលផ្ដៃរបស់ខ្ញុំវិញគឺទៅមកពីដកផលិតភ្លាមប្រាប់គ្រឿងផ្សំដែលខ្ញុំតែងតែស្លគឺមានដូចជាស្លឹកគ្រៃស្លឹកក្រូចចាខ្ញុំដាក់ជាមួយនឹងម្ទេសខ្ចីដុំស៊ុបខ្នុរប្រហុកខ្ទឹមហើយថ្ងៃនេះគឺដាក់ម្ជូរខ្សាំងម្ដងបងប្អូនហើយនិយាយពីឋានផលិតរបស់យើងបងប្អូនអើយដកពីក្នុងស្រះមើលទៅឡើងលវក់អស់ខ្ចីចាហើយនេះគឺជាត្រីដែលយើងស្លមានកំពឹសហើយខ្ញុំក៏បានលួចថែមជាមួយត្រីដីមួយផងដែរបងប្អូនតោះបងប្អូនមកស្លជាមួយខ្ញុំទាំងអស់គ្នាចាជាដំបូងគឺខ្ញុំដាក់ដាំទឹកសិនណាបងប្អូនបន្ទាប់មកក៏ចាប់ផ្ដើមដាក់បង់ជាមួយនឹងស្លឹកគ្រៃស្លឹកក្រូចខ្ទឹមហើយនឹងម្ទេសមុនសិនបន្ទាប់មកសន្ទុះមកមើលថាទឹករបស់យើងរៀងពុះទីហើយបងប្អូនខ្ញុំក៏ចាប់ផ្ដើមដាក់ជាមួយនឹងប្រហុកហើយនឹងកសាំងចាដោយសារតែខ្ញុំអត់បានដាក់មុននឹងខ្លាញ់លោវាឆ្អាបបងប្អូនទឹកអត់ទាន់ក្តៅអញ្ចឹងហើយពេលទឹកក្តៅដាក់ប្រហុកហើយនឹងកសាំងក្រោយដាក់មកសន្ទុះទៅក្រោយមកទឹករបស់យើងក៏ចាប់ផ្ដើមពុះខ្ញុំក៏ចាប់ផ្ដើមដាក់បង់ត្រីហើយនឹងកំពឹសជាមុនសិនបងប្អូនចានិយាយទៅគឺកំពឹសថ្ងៃនេះល្អទេបងប្អូនអើយចាឡូវនេះគឺថាបានស្លកំពឹសសឹងតែរលបន្ទាប់ពីដាក់ត្រីកំពឹសហើយនឹងត្រីដែងរួចហើយខ្ញុំក៏លួចថែមគ្រឿងឲ្យបងប្អូនមានស្ករមានអំបិលរ៉ូឌីហើយនឹងម្សៅស៊ុបអញ្ចឹងទៅចាខ្ញុំដាក់តាមចំណង់ចំណូលចិត្តបងប្អូនចិត្តប្រៃផ្អែមអីដាក់ថែមថយតាមនេះទៅទម្លាប់ខ្ញុំធ្វើគឺតែអញ្ចឹងឯងបងប្អូនឲ្យតែទឹកពុះហើយខ្ញុំដាក់បង់ត្រីបន្ទាប់មកគឺខ្ញុំផ្សំគ្រឿងម្សៅស៊ុបស្កររ៉ូឌីអីនឹងឯងឲ្យហើយតែម្ដងហើយស្លម្ជូរមុខនេះគឺថាសុំរសជាតិដិតបងប្អូនហើយដាក់ជាមួយនឹងកសាំងគឺជូរប្រហុកឈ្ងុយគឺថាត្រូវម៉ាច់តែម្ដងបងប្អូនចុះព្រឹកនេះបងប្អូនបានអីធ្វើម្ហូបដែរចាសម្រាប់ខ្ញុំគឺថាបានស្លម្ជូរផលិតនឹងឯងនិយាយទៅកន្លះឆ្នាំនេះគឺដេញតែហូបដល់ល្ងាចហើយបន្ទាប់ពីខ្ញុំដាក់គ្រឿងឲ្យបងប្អូនចាមើលទៅត្រីរបស់យើងក៏រាំងស្លូហើយដែរខ្ញុំក៏បន្តដាក់ជាមួយនឹងផលិតរបស់យើងដូចថាចែកបងប្អូនអើយផលិតទឹកដកពីស្រះមកគឺថាឡើងខ្ចីលវកំពុងពេលរងចាំផលិតហើយនឹងត្រីរបស់យើងពុះសិនបងប្អូនខ្ញុំក៏ឈាតមកហូបជាមួយនឹងអាឡឹកនិយាយទៅអាឡឹកហ្នឹងគឺយាយខាងភូមិថ្មីកាត់ផ្ញើមកបងប្អូននិយាយទៅខែនេះនៅតែមានអាឡឹកហូបទេបងប្អូនអើយចានិយាយទៅគឺថាដាក់អាឡឹកកាត់ព្រឹកមួយចំណិតនឹងតែម្ដងហើយនិយាយពីថាទឹកឡើងផ្អែមបងប្អូនអើយអាឡឹកនេះចាហើយយើងអង្គុយចាំតែមកសន្ទុះទេបងប្អូនមើលមកផលិតត្រីរបស់យើងគឺថាពុះបណ្ដើហើយបន្ទាប់មកចុងក្រោយគេគឺខ្ញុំដាក់ថែមជាមួយនឹងនាងលៀកបងប្អូននិយាយទៅដាក់នាងលៀកក៏បានមកអមក៏បានដាក់ម្រះប្រូក៏បានហើយនេះគឺជារូបរាងសម្លផលិតរបស់យើងនិយាយទៅខានធ្វើយូរដែរហើយបងប្អូនចាតម្រឹមនឹងដល់ខែផលិតមានដោះអញ្ចឹងទៅគឺយើងនៅចាំនឹងយូរដែរហើយសម្លផលិតនេះគឺខានយូរមែនទេនិយាយទៅមួយមុខនេះគឺថាត្រូវពេលកំពុងខែភ្លេងចេះត្រូវម៉ាច់បងប្អូនហើយហត់ក្តៅហើយសម្រាប់វីដេអូរបស់ខ្ញុំក៏មានអីច្រើនដែរបងប្អូនបើសិនជាចូលចិត្តកុំភ្លេចចុច like share និង comment វីដេអូរបស់ខ្ញុំនេះមួយផងណាបងប្អូន